ជម្រាបសួរបងប្អូនទាំងអស់គ្នាជាពិសេសគឺបងប្អូនដែលកំពុងតែលក់អនឡាញនៅលើបណ្ដាញសង្គម Facebook Page ទាំងអស់គ្នាជាទីគោរពស្រឡាញ់របានសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំនៅក្នុងវីដេអូមួយនេះខ្ញុំនឹងចែករំលែកអ្នកទាំងអស់គ្នាអំពីគន្លឹះសំខាន់ៗចំនួន9យ៉ាងដែលអ្នកបុះ Page ឬក៏អ្នកលក់អនឡាញនៅលើ Facebook Page ទាំងអស់គ្នាត្រូវតែយល់ដឹងជាចាំបាច់ប្រសិនបើអ្នកទាំងអស់គ្នាមិនចង់បាត់បង់នៅអតិថិជនឬក៏អ្នកទាំងអស់គ្នាចង់បង្កើននៅការលក់របស់អ្នកទាំងអស់គ្នាឲ្យបានកាន់តែច្រើនឡើងនៅផងដែរโอเคអញ្ចឹងគន្លឹះទី1ដែលអ្នកទាំងគ្នាត្រូវតែធ្វើនឹងគឺ get involved in the group ណាគន្លឹះទី1គឺ get involved in the group get involved in the group នឹងឯងគឺយើងចង់និយាយទៅលើការបង្កើតនៅ group ឬក៏យើងចង់និយាយអំពីការបង្កើតនៅ account របស់អ្នកទាំងគ្នាឲ្យបានច្រើនដើម្បីធ្វើការ join នៅក្នុង group ជាប្រយោជន៍ដើម្បីឲ្យអ្នកទាំងគ្នាធ្វើការ post នៅលើ page ឬក៏អ្នកទាំងធ្វើការ live video នៅលើ page គឺអ្នកទាំងអាចធ្វើការ share ចូលទៅកាន់ group ទាំងអស់នោះដើម្បីឲ្យគេមើលឃើញកាន់តែច្រើនក៏ប៉ុន្តែបងប្អូនត្រូវតែចាំថាបងប្អូនត្រូវតែ join នៅក្រុមណាដែលវា active ឬបងប្អូនត្រូវតែ join នៅក្រុមណាដែលមានន័យថាមានចំនួនច្រើនដើម្បីធ្វើការ share ទៅគឺមានអ្នកមើលច្រើនតែម្ដងណាចំណុចទី2ហ្នឹងគឺបងប្អូនត្រូវតែធ្វើការ post នៅលើ page គេហៅថា post regularly ណា post regularly ហ្នឹងគឺខ្ញុំមិនចង់និយាយទៅលើបងប្អូនមួយចំនួនតូចដែលគាត់ចាប់ផ្ដើមធ្វើការលក់ online ដំបូងនៅលើ Facebook page គឺគាត់ចាប់ដើមធ្វើការ post ច្រើនមែនទែនណា too much post ច្រើនមែនទែននៅពេលណាដែលយើង post ច្រើនមែនទែនគឺចំនួន reach នៅលើ page របស់យើងគឺមានការធ្លាក់ចុះហើយម្យ៉ាងទៀតគឺធ្វើឲ្យអតិថិជនរបស់យើងគឺគាត់មានអារម្មណ៍មួយថា annoy ហ្នឹងណាមានអារម្មណ៍មួយថាធុញថប់មែនទែននៅពេលដែលគាត់បើក page ឡើងឃើញតែ post យើងគាត់បើក Facebook ឡើងឃើញតែ post យើងគឺគាត់មានអារម្មណ៍មួយថាធុញជាងការគាត់អាច block Facebook របស់យើងក៏ថាបានដែរណាអញ្ចឹងការ post regularly ហ្នឹងគឺចង់សំដៅទៅលើការ post ជារៀងរាល់ថ្ងៃប៉ុន្តែ not too much ណាត្រូវធ្វើការ post យ៉ាងណាកុំឲ្យលើសពី2ដងក្នុងមួយថ្ងៃណាគឺត្រឹមតែ2ដងអីចុះក្រមបានហើយប៉ុន្តែអ្នកត្រូវតែធ្វើការ post ជារៀងរាល់ថ្ងៃស្វែងរក content ល្អល្អ post ល្អល្អមកធ្វើការ post នៅលើ page របស់អ្នកទាំងគ្នាដើម្បីទទួលបាននៅចំណាប់អារម្មណ៍ពីអតិថិជនឬក៏បន្ទុកពីក្រុមហ៊ុន Facebook ណាពូកត់ content គឺជាចំណុចមួយដែលអ្នកទាំងគ្នាត្រូវតែសិក្សាស្វែងយល់ជាចាំបាច់ណាពូកត់ content នឹងមិនចាំបាច់តែផ្ពុះទៅលើផលិតផលរបស់អ្នកទាំងអស់គ្នាទេអ្នកទាំងត្រូវផ្ដោតទៅលើចំណេះដឹងឬក៏ការចែករំលែកណាមួយដើម្បីជាប្រយោជន៍សម្រាប់អតិថិជនរបស់អ្នកទាំងអស់គ្នាដើម្បីឲ្យគេធ្វើការចូលមើលទៅក្នុង page របស់អ្នកទាំងអស់គ្នាគឺគេទទួលបានប្រយោជន៍អ្វីមួយសម្រាប់គេណាមិនមែនតែលក់តែផលិតផលលក់តែផលិតផលគឺអ្នកទាំងអស់គ្នានឹងធ្លាក់ដូចជាបាត់បង់អ្នកអតិថិជននៅថ្ងៃណាមួយជាមិនខាតណា4ណា support with boosting ចំណុចទី4 support with boosting នឹងឯងគឺចង់និយាយទៅលើការ boost page ដែលកំពុងតែពេញនិយមមែនទែនដែលអ្នកទាំងគ្នាកំពុងតែធ្វើជារៀងរាល់ថ្ងៃណានៅពេលដែលអ្នកទាំងគ្នាមាន good content ហើយ good post ហើយគឺអ្នកត្រូវតែ support វាណាត្រូវតែធ្វើការផ្សព្វផ្សាយឲ្យគេមើលឃើញកាន់តែច្រើនតាមរយៈការ boost page របស់អ្នកទាំងគ្នាបន្ថែមដើម្បីឲ្យវាទៅដល់នៅអតិថិជនដែលផ្សេងផ្សេងទៀតនៅក្នុងប្រទេសកម្ពុជាយើងឬក៏នៅក្នុងតំបន់ណាមួយដែលជា target របស់អ្នកទាំងអស់គ្នាដើម្បីឲ្យគេមើលឃើញកាន់តែច្រើនតាមរយៈការ boost នឹងឯងណា live video នេះគឺជារបៀបមួយគឺជាវិធីសាស្ត្រមួយដែលមានភាពទាក់ទាញមែនទែនដែលបងប្អូនយើងកំពុងតែធ្វើសពថ្ងៃនេះណាការ live video នេះគឺពិតជាមានភាពទាក់ទាញណាអ្នកវាអាចធ្វើការ live video ដោយជ្រើសរើសរកនៅ content ណាមួយមកធ្វើការ live ដើម្បីចែករំលែកនៅក្នុងការ live របស់អ្នកទាំងអស់គ្នាមិនមែនតែពីផលិតផលរបស់អ្នកសុទ្ធនោះទេអ្នកត្រូវតែមាននៅចំណុចតេទៀងណាមួយដើម្បីធ្វើការ live ឧទាហរណ៍ដូចជាលេងហ្គេមឬក៏ពី content ណាមួយដែលតេទៀងចិត្តពួកគេណាបើសិនជាអ្នកនរគ្នាអត់មានអ្វីដែលតេទៀងចិត្តគេទេគឺមានន័យថាគេមិនអាចចូលមើលការ live របស់យើងបានទេចូលមកមួយ plate គឺគេចេញទៅវិញហើយណា6នេះគឺ create Facebook shop or catalog វាពិតជាសំខាន់មែនទែនដែលអ្នកនរគ្នាត្រូវតែយល់ដឹងនិងចេះបង្កើតវាពីព្រោះ Facebook បានបង្កើតនៅ tool ជាច្រើនដើម្បីឲ្យអ្នកនរគ្នាចេះប្រើប្រាស់ប៉ុន្តែសំណួរសួរថាតើអ្នកទាំងគ្នាចេះប្រើប្រាស់វាកម្រិតណាណាតើនៅក្នុង page របស់អ្នកទាំងគ្នាមាន shop ហើយឬនៅមាន catalog ហើយឬនៅដើម្បីជាទំនុកចិត្តដល់អតិថិជនរបស់អ្នកទាំងគ្នានៅពេលដែលគេចូលទៅថាតើគេយើងមាន shop ត្រឹមត្រូវមាន catalog ត្រឹមត្រូវជាលក្ខណៈផ្លូវការដើម្បីបង្កើនទំនុកចិត្តរបស់ពួកគេហើយឬនៅចំពោះផលិតផលមួយចំនួនគឺពួកគេត្រូវការទំនុកចិត្តពីអ្នកលក់ដើម្បីធ្វើការទិញដោយសារតែផលិតផលហ្នឹងវាមានតម្លៃថ្លៃខ្ពស់អញ្ចឹងការគិតរបស់គេក៏វែងឆ្ងាយដែរអញ្ចឹងគេត្រូវការអ្នកណាដែលគេទុកចិត្តណាហើយអ្នកនោះត្រូវចាំថាអ្នកលក់អនឡាញមានច្រើនមែនទែនបើសិនជាអ្នកនោះអាចបានបង្កើតនៅទំនុកចិត្តរបស់អតិថិជនរបស់អ្នកទាំងអស់គ្នាទេគឺគាត់នឹងទៅរកអ្នកផ្សេងហើយណាទី7ហ្នឹងគឺ create a community
creator community nâng cư dương trong này dễ từ lờ ta chạy đồng lệch nơi chẳng này đắng rưu cổ bồ miên xinh xinh đại chi bởi dõi đó là thị trường bóng nét ọc này mình mên đại bi phát bóng sốt bóng nét ọc này thì bà sân chi nét thông hình này dây thay nà gọp lệch tập hòl thay nà gọp lệch tập hòl cư nét thông hình nâng bắt fan này nè nâng bắt fan đôi mình đang khuôn nè chẳng hơi chi tư tư cư ca chạy đồng lệch nơi chẳng này đắng rưu cổ bồ miên xinh xinh nơi lờ mình đang xung cung Facebook page bóng nét ọc này cư bất chìa xâm khăn mình tên nét thông page bóng nét ọc này active ពីរបស់អ្នកថែមមានភាពរស់រវើកមែនទែនហើយអញ្ចឹងអតិជនរបស់អ្នកទាំងអស់គ្នាឬក៏ហ្វេនក៏កាន់តែច្រើនដែរណាពោះជាផលិតផលសាមសិបភាគរយអីបានហើយហើយក្រៅពីហ្នឹងគឺចិត្តសិបភាគរយទៀតគឺអ្នកទៅតែបង្កើតនៅ បងប្អូនតើចាំថាអតិថិជនចិត្តសិទ្ធិភីរយដែលគាត់បានឆាតមកទិញផលិតផលរបស់យើងគឺគាត់ប្រើប្រាស់អារម្មណ៍ជាងការចាំបាច់តម្រូវការចាំបាច់របស់ពួកគាត់អញ្ចឹងបើសិនជាបងប្អូនអត់បានផ្ដល់ព័ត៌មាននៃគាត់ទាន់ពេលវេលាទេគឺគាត់អាចនឹងដូរចិត្តមិនទិញឬគាត់អាចដូរចិត្តទៅទិញអ្នកផ្សេងពីព្រោះអ្នកលក់អនឡាញមានច្រើនអតិថិជនរបស់យើងមានជម្រើសអញ្ចឹងការអានសើរហ្វាស់ហ្នឹងគឺជាបង្ហាញនៅការយកចិត្តទុកដាក់ចំពោះអតិថិជន
bỏ dường nè chân chùm nói chân khói nè chùm nói tìm bằng buôn chân khói nâng cứ bi phô lại chùm nói xung khăn mình tên mình tha bằng bồn với cả lụt nó lưu bằng đài xung cung Facebook page nào tế tôi bởi chì bằng bồn với cả lụt tôi lưu platform là vậy xe như rồi có khăn channel trên xe rồi có lại thay xã nà cả đó cứ bi phô lại nâng cứ xung khăn mình tên cứ mình này tha tầm ra bằng bồn tôi đã miên cặp cái giá mũi xong rung cho lại tốt tất cả nhiều mình và tôi bởi chì ở tệ chôn rồi bỏ dường còn tính rưu mình tên platform bỏ dường coi dương này tại Ocon chụp bút ca su nom dương này tại Ocon nông ca chơi top từ lọt từ căn quật bình nhé chẳng vừa là thể cho mọi dương miền rong mũi thả cọ cái đau ai thay là mũi quật nằng từ lọt một tinh thật vào dương quỳnh chi mình khả nhé nếu cái chi crom sờ thô nông ca đại dương từ cả lụ ok chẳng sau một bánh cứ ở quay được trong trong chai đồng lên đón nhận học ní cứ miền trầm buồn chấm bệnh nằng nhé mình không thao biết chi phải do chui đón nhận học miền nông ca lụ nhé ไอ้ส่งออกคุณจะบูกาตามดันวิดีโอมันนี่ไอ้จุนโปนเนี่ยต้องเห็นลุ้นได้จังออกเนี่ยแต่ไม่ลองแบบ